酒तारो बन कहन के हवद हम एगेते भूमिया चायन तो ते चला दल विषम या खा कंधा पानी तधंता संते के यंग मुनवर वचनंग साध्याव में सोनां तुम थो में सवन यम भैतंतं थो मैं सवन काला आयम आयम भैतंता नमोतस्स भगवतो अरहतो सम्मा सम्बुद्धस्स नमोतस्स भगवतो अरहतो सम्मा सम्बुद्धस्स नमोतस्स भगवतो อรหัตตสัมมาสัมพุทธัสสะพุทธังสรณังเกฉามิธัมมังสรณังเกฉามิสังฆังสรณังเกฉามิตุเตยัมเปพุทธังสรณังเกฉามิตุเตยัมเปธัมมังสารนังแกชามิตุเตยัมเปสังแขงสารนังแกชามิตะเตยัมเปปุต
ធាងសរណង្កេឆាមិតតេយំពេធម្មង្កសរណង្កេឆាមិតតេយំពេសង្ខង្កសរណង្កេឆាមិចុងចុងភ្លេចតាំងអរហាតិគុណសង្ឃយត់តាំងពុទ្ធាងសិរិសាអ្នកមីមិតាញ់ចពុទ្ធាងអ៊ីមេសាការេហេអភិពុជាយីមិតាំងស្វខតាតិគុណសង្ឃយត់តាំងធម្មាំងសិរិសាអ្នកមីមិតាញ់ចធម្មាំងអ៊ីមេសាការេហេហេអភិពុជាយីមិតាំងសុបដិបណ្ណាតិគុណសង្ឃយត់តាំងសង្ខាំងសិរិសាអ្នកមីមិតាញ់ចសង្ខាំងអ៊ីមេហេសាការេហេអភិពុជាយាមិវន្តិមិចិត្តយ៉ាងសាពេងសពឋានេសពតតិតាំងសារីរកធាតុមហាពោធិងពុទ្ធរូបង្សកលាំងសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមេត្តាដៃព្រមទាំងប្រសារីរកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹកហត់ដល់ដែលគុណនឹកដែលលំអត់លំចាសសុខជីសុតណាហេព្រះពុទ្ធរូបដំណងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋានានានោះទាំងអស់ដោយដែលចេះនៃគុណព្រះមានបុណ្យប្រសាពងដែលតែងតែរំលោះរំដល់ទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខរួចចាក់ទុកផងទាំងឡាយសាត្រូវសូមឲ្យខ្លាយមកជាមុនសូមតន់ព្រះអរិយយមេត្រីថ្លៃវិសិនសូមបានឃើញធរពិតដោយចិត្តប្រាថ្នាស្អីទីនេះព្រះពុទ្ធជាទីពឹងជាពុំនឹងសពសាទការព្រះអង្គក៏ប្រាថ្នាធ្វើក៏សាងអកាយុរាប់ដែរគុណកាបាច្រើនគុណនីហកត់គូបានត្រាស់ជាសាបញ្ញូត្រាស់ជាគ្រូលភពឋានធ្វើកម្មជាកំរមនុស្សនិកត្រពំបានតោកយ៉ាលំបាកប្រានព្រោះប្រយោជន៍ដ៏សពសាទខ្ញុំសូមអនសេរសាចិត្តប្រាថ្នាបង្គប់ថ្វាតព្រះពុទ្ធករណាសត្វនោះជាទីពងសពកាសត្វតែងក៏ស្លាប់បងព្រោះចំណងកម្មជាគោលឲ្យវិលវល់អន្តោក្នុងភពតូចក្នុងភពធំហេតុតែមិនដឹងធរជាម្ចាស់ល្អស្អាតសោកខំគឺព្រះពុទ្ធសពសំចឹកខ្ញុំសូមនមស្ការនៅធរប្របីពិនវិសសិទ្ធនោះឯងណាកាត់បងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយព្រះសង្ឃអង្គសាវកមានសវរៈសទ្ធាត្រង់កប់ដោយកុសលត្រង់និងសមាធិបញ្ញានិងវិមុតតញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាជន្ត្រការជីកុសលខ្ញុំសូមអនស្រីស័យដល់ព្រះរិយបុគ្គលជាបុត្រព្រះទូសពលជាមង្គលសព្វសត្វដងខ្ញុំសូមនមស្ការលើហដ្ឋាអនសេរស័យបង្គំគុណទាំង3ឈ្មោះលលោក្រៃលោកាសំបនកងកុសលសំខ្ញុំណាពេញពោសមាធិរាដូចជាសាធម្មទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកងបញ្ញរស័យមានសម្បនសាងក៏មានដោយគុណនមស្ការព្រះរតនាប្រសើរពួរសូមអានិសង្ឃនោះដាក់ដល់ឋានសូមជូនបណ្ឌកុសលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចារ្យគុណញាតិទេការ7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកម្ម
សូមសោកសេមខ្សាន្តដឋានពុតទុកខ្ញុំសូមប្រាថ្នាសច្ចៈវាចាតទៅខាងមុខសូមមានបញ្ញាភ្លឺថ្លាបានសុខសូមចាពុតទុកដល់ណាពីណងអាកាសថាជាភូមាថាទេវានិកិយមហាធិកាបញ្ញាងនោះអនុមោទន្តុចរងរក្ខន្តសាសនាងអាកាសថាជាភូមាថាទេវានិកិយមហាធិកាបញ្ញាងនោះអនុមោទន្តុចរងរក្ខន្តរាជាណោអាកាសថាជាភូមាថាទេវានិកិយមហាធិកាបញ្ញាងនោះអនុមោទន្តុចរងរក្ខន្តញាតយោអាកាសថាជាភូមាថាទេវានិកិយមហាធិកាបញ្ញាងនោះអនុមោទន្តុចរងរក្ខន្តបាណេណោអាកាសថាជាភូមិថាទេវានិកិមហតកាបញ្ញានុអនុមោទន្តុចរងរក្ខន្តនុសតិសាពេប្រតិមាយតិសហយសតាអវេរាសុខៃហោតសាពេបុរដ្ឋមាយអនុតិសហយសតតាអវេរាសុខៃហោតសាពេតិខេណយតិសហយសតតាអវេរាសុខៃហោតសាពេតិខេណយអនុតិសហយសតតាអវេរាសុខៃហោតសាពេបច្ឆិមាយតិសហយសតតាអវេរាសុខៃហន្តសាពេបញ្ឆេមាយអនុទិសាយសត្តាអវេរាសុខៃហន្តសាពេអូតរាយតិសាយសត្តាអវេរាសុខៃហន្តសាពេអូតរាយអនុទិសាយសត្តាអវេរាសុខៃហន្តសាពេហេតិមាយតិសាយសត្តាអវេរាសុខៃហន្តសាពេឧបរិមាយតិសាយសត្តាអវេរាសុខៃហន្តសាពេសត្តាអវេរាហន្តសុខិតាហន្តនិព្វតខន្តជាបច្ឆីហន្តនិគីហន្តទីខិយកោហន្តរុគិយហន្តសាបតៃហិសម័យឆន្ទសុខិអតានាងបរិហរន្តទុក្ខាបតាចិនិព្វតខាបយបតាចិនិព្វយាសកបតាចិនិសកហន្សាពេបិបានណាសតទាំងឡាយតពងដែរដល់ហើយនៅសេចក្តីទុកសូមអស់យសតបាននៅសេចក្តីទុកទៅដែរដល់ហើយនៅភ័យសូមអស់យសតបាត់ភ័យទៅដែរដល់ហើយនៅសេចក្តីសោកសូមអស់យសតបាត់នៅសេចក្តីសោកទៅឡងយ៉ាងកែងជាកុសលកម្មំកាតាពេងកិរិយាមេមកាយេនវិជាមេមសាទុតិសេសកតាំងកតាំងយេសតាសញ្ញណោអតយយសតាអសញ្ញណោកតាំងបញ្ញាផលំមៃហង្សាពេភិគីភិវន្តតេយេតាំងកតាំងសវិតតាំងតនំបញ្ញាផលំមយាយេចតតនជានន្តតេវាគន់ថ្វានវេតយងសាពេលោកំយេសតាជីវន្តាហារហេតកមណញ្ញំភោចដងសាពេលភន្តមេមេចេតសាទេយេទេវតាសន្តិវហារវេសនៃធោពេខរេពោធិករេតហង្តហង្តាធម្មទាននេនិភវន្តពុជិតាសតថង្ករន្តេធៈវិហារមណ្ឌលេធេរាចមៃឈានវកាចៈភិក្ខវោសារមិកាទេណបតៃឧបាសកាគិមាចទេសានិគមាចអេសារាសម្បនាពុតាសកតាភវន្តតេគិលីពុជិយេពេជាអនុសម្បវាសង្សេតជាតាអថវោបបាតិកានៃយេនិកំធម្មវរំបដិច្ចទេសពេបេទុក្ខសកករន្តោសង្ខយ៉ាងថាតុចរងសតាំងធម្មោធម្មតេរាចពុគ្គលាសង្ខោហន្តសៈមេកោវអថាយៈវអថានអថាយៈចអមហេរៈអេខុសហេថាតុចរងសតាំងធម្មោធម្មតេរាចពុគ្គលាសង្ខោហោតុសមេកោវអថាយៈចហេតាយៈចអមហេរៈខន្តោ
សត្វធម្មោសัพពេបិធម្មិចារណោវុទ្ធឹងសម្បាបណាយាមៈធម្មិរយៈបវេតិទេតខាងសោទូចង់ភ្លេចដែរពេលទីដោះណែអនុមោទនីចង់ភ្លេចដែរបងប្អូនអហੰសុខិតោហោមិសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខអហੰនិតទុក្ខោហោមិសូមឲ្យខ្ញុំប្រះចាកពីសេចក្តីទុក្ខអហੰអវិរោហោមិសូមឲ្យខ្ញុំប្រះចាកពីកម្មពៀវរាអហੰអភិយបច្ឆោហោមិសូមឲ្យខ្ញុំប្រះចាកពីការបៀតបៀនអហੰអនិខោហោមិសូមឲ្យខ្ញុំប្រះចាកពីការក្តៅក្រហាយអហੰអនិខោហោមិសូមឲ្យខ្ញុំប្រះចាកពីការក្តៅក្រហាយសុខៃអតានាំងបរិហារមិសូមឲ្យខ្ញុំមានសេចក្តីសុខរក្សាខ្លួនប្រាណឲ្យរួចផុតពីសេចក្តីទុក្ខភ័យគ្រោះកាចចង្រៃគ្រោះកាចចង្រៃគ្រប់យ៉ាងទៅអង្គ